Trong trên có cho president. Ông nhìn đây, bậc ca, bản tổ đồng đa ca, sạp đa ca, tổ đất tiết. Hay, hiện đồng bóng này, xong bậc cô lưu bị tí ca từ lục cho cọm dòng mắc, đồng bày bản tổ, xong nù, bản chọc, môn bê lưu tê bị tí ca này, từ ao phía kỳ, xong chế lục dòng mắc. Vous avez, donc vous avez entendu le témoin indiquer le nombre de détenus qu'elle estime avoir vus à M13. Donc, ce matin, il était question de 1000 voire 2000 détenus. Est-ce que le témoin confirme ce chiffre? บ้านคือบ้านในยีนี่คือถ้ามันบ้านตัวรอบเนี่ยตัวนุ่งเต้แต่การในยีนี่คือสมานไว้สมานแต่เฮลแต่ปนังแบบอย่างเจริญนะมันหัวปีหนึ่งเต้มาเนาขนมมอดับใบหนึ่งเนี่ยยำในยีนี่คือในยีสมานมันบ้านรอบไอ้เตียงตอดถ้าเนี่ยตัวนุ่งเมียนปนามันปนาเต้แต่ตามการสมานเลยมาสมอหรือไม่ Je viens d'entendre un chiffre de 30 000, si je suis... Bien. Tout à l'heure, vous nous avez parlé de 6 à 7 fosses, avec dans chaque fosse de 20 à 30 détenus. Si on retient la partie basse, c'est-à-dire 6 fosses, avec 20 détenus, sauf erreur de ma part, ça fait 120 détenus. Est-ce que en dehors des fosses, il y avait d'autres endroits où on pouvait mettre des détenus? ดอกเมียนเคยอัดเคยเมียนแต่การแต่ถ้าเวโนเลือคละโนเลือคละนั่นเด็กคลังคลังอ่ะนั่นเด็กคลังคลังอ่ะนั่งเวียนต้นคลังนั่งขี่โยมาเลือคละเมียนโนแต่ขนมกุกอ่ะขนมดาวนั่งต่างอ่ะได้เวียนโนขังกราวคละโนขังเลือนั่งแต่โนขนมมาบาร์เวนมันตีกุกนั่งเวียนคละจังเต้บานแต่แค่สมานท่าเวียนปนังเวียนมันชรันเชียงนั่งให้ก็มันติดเชียงนั่ง Vous dites que ceux qui étaient très faibles restaient dans l'enceinte du camp, ça représentait combien de personnes? Đôi chứ mình bàn dù màn, mình làm cho các bàn, thì mà cả nát ngay nó ngọt bắt đầu. Class ra dì rô rô cô, nó class ra dì rô bộ bốn, nó class ra dì rô. Mày ô ở chùa dì nó, sát bắt đầu ớt đâu. Mà mình chẳng thấy bàn thà, nạ tu nóng vì mình tiên tật, vì chanh chôl, sát, có sát. Mày chặt và to và tốt, nó hốt. Mà mình chẳng thấy, vì nạ sát nóng vì chân chiên, กาสมานนะมันพอสลับรังไงสลับโดยเกิดเธอในเตือนกรรมแต่ยังมันอายมือเคยโตเกิดเธอได้สกัดกับบังโดยแต่ได้กันเยี่ยงแต่ในนั้นได้บานเคยลูกบานเคยโตนั้นเธอได้สกัดกับบังนั้นสกัดกับบังช่วงกาลนั้นตุยโยตเธอไปรุนกรรมคลังทวนทงโอโรดาวเปลี่ยนโยมดาวตีนหัดดวงโฟ
Slap tàu nung cứ sắp kia bàn khơi á, khơi chứ bán á, mình mình chết tình dưới đi. Ces personnes faibles qui étaient, qui n'étaient pas dans les fosses, mais qui étaient à l'extérieur, selon vous, c'était quoi? Quelques dizaines de personnes? C'était moins? C'était un petit peu plus? Vous avez dit que ce n'était pas toujours pareil, mais quel était le chiffre le plus élevé, le chiffre le moins élevé? Est-ce que vous comprenez la question? បំផុតប្រមាណហើយចំនួនទៀតបំផុតប្រមាណតាមការសន្និដ្ឋានតើលោកយល់សំណួរខ្ញុំដែរឬទេបាទយល់ការដែលលើកយកមកលើនឹង khơi vô tôi cọp mà nó bàn rô bàn vô ấy đòi xa nâng ạch à hà nâng để ngọp nâng ạch à hà nâng Donc, si je reprends vos propres chiffres, on a entre 120 et 210 personnes détenues dans les fosses. Plus 5 à 10 détenus à l'extérieur des fosses, ce qui fait entre 125 et 220 détenus. Alors maintenant, je demande à l'accusé de nous dire si ces estimations correspondent à certaines réalités selon lui. ខាងគំនួននេះវាជាបញ្ហាមួយដែលបងសូនកិនមានប្រសាសន៍ច្រើនតែលើសំបីនិយាយតែខ្ញុំសូមបញ្ជាក់អំពីរដូវរដូវគឺមួយឬទៅ២ម៉ែត្រទេទៅទាំង យ៉ាងច្រើនខ្ញុំដកម្នាក់មិនលើសទេហើយខ្ញុំសូមជម្រាបថាខ្ញុំមិនដែលបានទុកជនរងគ្រោះឲ្យស្លាប់នៅក្នុងកន្លែងនោះដោយមិនបានយកទៅកំទេចទេការកំទេចវាមានជាប្រចាំ 4-10 គេថាវាប៉ុណ្ណឹងបានហើយកំទេចទៅខ្ញុំមកកាត់ចែងឲ្យកំទេចដូច្នេះចំនួននោះគឺច្បាស់លាស់មិនដែលបានអ្នកទោសហ៊ានណាហ៊ានដល់100%មានតែករណីពិសេសបីលើកដែលខ្ញុំបានរៀបការជូនលោកចៅក្រមសិលមិញហើយនៅពេលឆ្នាំឧត្តមមកលើកអូតាពីរលើកបីលើកនៅពេលឆ្នាំឧត្តមមកលើកអានឹងគេដាក់ ជាបណ្ដោះអាសន្នសម្រាប់បញ្ជូនទៅខាងពីយប់បងសូននោះខ្ញុំសង្ស័យគាត់អញ្ជើញទៅខ្ញុំបញ្ជូនទៅជាមួយគេជាមួយពេទ្យសំជាមួយអីហ្នឹងទៅខាងពីយប់ដែរនឹងមកលើកពេលឈ្នោះឧត្តមហើយមកលើកទៀតពេលដែលគេបោះសម្អាតភូមិពោជំនះភូមិពោចេញទៅអស់យកទៅពីយប់នឹងមកលើកទៀតពេលដែលបងស៊ីគាត់ឲ្យខ្ញុំចាប់បងស៊ីឈ្មោះដើមជូជេតនេះអនុលេខាភូមិភិយនិរដីនេះ គាត់ឲ្យខ្ញុំចាប់គាត់ឲ្យគេចាប់មនុស្សនៅអមហ្នឹងបុគ្គលមកឲ្យខ្ញុំសួរចម្លើយដើម្បីរកកំភ្លើងអាហ្នឹងមានច្រើនដល់ 60 នាក់ក្នុងរយៈពេល 3-4 ខែដូច្នេះសរុបមកសេចក្តីរាយការណ៍របស់បងសូនប្រហែលជាកឹកសន្និដ្ឋានអាថ្ងៃដែលច្រើនមកជាមួយនឹងគាត់ចំនួនគាត់នឹង ជាទូទៅក៏សន្និដ្ឋានបានដូច្នេះចំនួននេះដែលបងសូននិយាយអត់មានប្រសាសន៍ច្រើនទៅលើខ្ញុំសូមបញ្ជាក់មកចំនួនដែលខ្ញុំជម្រាបគឺខ្ញុំនៅតែប្រកាន់ប៉ុណ្ណឹង
Je vais redemander aux témoins de nous confirmer le nombre de personnes qui, selon lui, décédaient chaque jour à M13. Chaque jour à M13, combien y avait-il de morts? មួយថ្ងៃមួយថ្ងៃអ្នកទោសជួនកាលស្លាប់5នាក់ទៅ6នាក់ទៅ7នាក់អត់ទៀងទេបាទតែប្រចាំអចិន្ត្រៃយ៍ជួនតិចណាស់ក៏3នាក់ដែរក្នុងមួយថ្ងៃបើអត់ណាបាទតែថាឲ្យមួយថ្ងៃនឹងអត់អត់មានស្លាប់ខ្ញុំជាប់នៅក្នុងខ្នោះនៅក្នុងគុកនឹងជួនកាលមួយនងនឹង5នាក់មួយនងនឹងបាទមួយនងនឹង5នាក់ជួនកាលងាប់2 3នាក់បាទតែជាប់ខ្ញុំនឹងខ្ញុំដេកតែជាមួយខ្មោចនឹង Dernière question à l'accusé. C'est une préoccupation. L'accusé, le témoin a dit, ce sont des Khmers qui ont fait ça à des Khmers. Est-ce que vous avez quelque chose à dire par rapport à ça? ខ្ញុំនិយាយថាប្រជាជនខ្មែរវាអំពើនេះលើខ្មែរតាលោកមានអ្វីចង់លើកឡើងតាក់ទងនឹងចំណុចនេះដែរទេ Je crois que le témoin a exprimé une interrogation beaucoup plus profonde. C'était de savoir comment des Khmers avaient pu se comporter de cette façon à l'égard de congénères, de Khmers. នេះវាជានយោបាយតំបងដូចខ្ញុំបានជម្រាបលោកចៅក្រមនឹងគេថាកម្ចាត់ចារៈបរោះខ្មាំងគិញខ្មាំងរហូតដល់ឆ្នាំ 680ប្រែតស៊ូវណ្ណៈតស៊ូវណ្ណៈនៅក្នុងដីរំដោះដែលជាមូលដ្ឋានបង្អែក គេយកមៀកគេវណ្ណៈគេយកបដិកាវណ្ណៈអធន់យកមកអនុវត្តហើយដូចឆ្នេះខ្មែរសម្រាប់ខ្មែរដោយលងិតមុខនឹងរឿងវណ្ណៈអធន់បែកាវណ្ណៈអធន់ហ្នឹងឯងសូមចប់អមសូនខ្ញុំមានមួយសំណួរ ដល់ទីនោះប្រហែលជាមួយឆ្នាំហើយអ៊ំមានឱកាសច្រើននៅក្នុងការដែលអ៊ំធ្វើការប្រត្រ័យតេតងជាមួយនឹងកម្មាភិបាលបុគ្គលិកកងការពារនៅទីនោះពីព្រោះអ៊ំមរយៈចុងក្រោយគេបានដោះលែងអ៊ំតើអ៊ំគាត់សម្គាល់ឃើញថាសរុបទាំងកម្មាភិបាលទាំងបុគ្គលិកទាំងកងការពារនៅ មក 13 ក្នុងអំឡុងពេលដែលអ៊ំទៅជាប់នៅទីនោះនោះមានសរុបប្រហែលប៉ុន្មានទៅគិតទាំងដូចផងគិតខ្ញុំស្មានដល់ថាច្រើនដែរមិនតិចទេប្រហែលខ្ទង់មិនក៏ 50 នាក់ដែរ
ណាស់ការពីគុកនឹងតាំងតដូចផងបុគ្គលិកនៅក្នុងមន្ទីរនឹងក្រៅពីអ្នកទោសគឺមានប្រហែល 50 នាក់ ជាកិច្ចបន្តអង្គជំរះសូមប្រគល់វេទិកានេះទៅដល់សហប្រជាជាតិដើម្បី មានឱកាសក្នុងការសួរសំណួរទៅដល់សាក់សីរូបនេះសូមអញ្ជើញសាប្រេញ្ញាអរគុណតឡាការលោកអ៊ុចសឿនពីកន្លែងរស់នៅរបស់លោកម៉ម13មានចម្ងាយប្រមាណគីឡូ ប្រហែល 10 គីឡូហើយ ហើយបានឡើងដល់10គីឡូបានលោកស្គាល់មន្ទីរសន្តិសុខមក13នឹងតាំងពីពេលណាមកខ្ញុំអត់ដែលស្គាល់ទេស្គាល់ពេលគេចាប់ខ្ញុំយកមកដាក់គុកនឹងមកបានខ្ញុំដឹងក៏ដើមខ្ញុំអត់ដឹងថានឹងមានទីនៅកន្លែងនឹងផងអត់ដឹងលីងផោះខ្ញុំជាប្រជាជននៅទីក្នុងព្រៃចំណងនោះមកអត់មានហ៊ាននៅតាមភូមិតាមភូមិតាមស្រុកទេគឺរត់ពួនខ្លាចកប៉ាល់ហោះទម្លាក់នៅ ក្នុងព្រៃគ្រប់គ្នាពេលចាប់រូបលោកតើមានចាប់នារណាផ្សេងក្រៅពីរូបលោកទេបាទពេលចាប់ខ្ញុំបាទនឹងមានគ្នា3នាក់ឈ្មោះតាគុលមួយឈ្មោះតាទិនមួយហើយចាប់នៅក្នុងអំបើសពេលទៅចាប់នឹងឈ្មោះសួងហើយតាក្រឹងមន្ទីរតាក្រឹងពួកតប តបពលពតនឹងមកចាប់ខ្ញុំបាយហើយពេលម៉ោង6ល្ងាចពីរនាក់ដែលចាប់ជាមួយរូបលោកនោះគេយកទៅណាដែរយកមកដល់3ទាំងអស់តែស្លាប់អស់ហើយស្លាប់នៅក្នុងមន្ទីរនឹងអស់ហើយដូចដោះរូបលោកពីខ្នោះឲ្យមកធ្វើការ នៅខាងក្រៅគឺធ្វើការនៅក្នុងមន្ទីរសន្តិសុខក្នុងដដែលតើជាឆន្ទៈរបស់ដូចឬមួយមានការស្នើសុំពីអ្នកណាកាលដែលចប់3ថ្ងៃដំបូងខ្ញុំនិយាយពីដំបូងចាប់ខ្ញុំមក3ថ្ងៃហ្នឹងខ្ញុំឃើញមានគណៈឃុំឈ្មោះតាលឹមឈ្មោះតាកុងហើយតាគួនមកចូលក្នុងមន្ទីរហ្នឹងតែដឹងតែមកសុំ ឲ្យដោះលែងខ្ញុំកំដឹងអីកំដឹងតែគាត់មានពូលវាចាប្រាប់ខ្ញុំឈ្មោះពលឹមពលឹមហ្នឹងគាត់ថាខ្មួយសនេះខ្ញុំចាំស្តាក់ខ្មួយឯងតាមផ្លូវហើយខ្ញុំស្តាក់ទៅវាមិនជួបខ្មួយឯងគឺយកមកដល់ទីហើយគាត់ប្រាប់ថាខ្មួយឲ្យធ្វើម៉េចទេមានមកជួយខ្មួយឯងអត់បានកាលនោះគេយកមកដល់ទីហោះហើយខ្មួយឲ្យឥឡូវខ្មួយឯងខំត្រមឡត់ដំមក គេប្រើអីគេឲ្យធ្វើអីធ្វើទៅហើយកាលខ្ញុំដែលគេចាប់ខ្ញុំមកនឹងគឺខ្ញុំនៅក្នុងសង្គមណាខ្ញុំបម្រើសង្គមនឹងខ្ញុំអត់មានក្បត់ខ្ញុំអត់មានកិញហើយខ្ញុំមិនដឹងឈ្មោះថាកិញយ៉ាងម៉េចផងដំបងបាទអត់ដឹងផងទើសតែមកដល់មន្ទីរនេះមិនភាក់កំណត់មកនឹងថាម៉េចកិញផងព្រោះឯងវាល្ងឹតល្ងងប្រជារាស្ត្រមានដឹងអីត្រង់ហ្នឹងអង្គុយលើផ្លូវណាមកដល់ដល់ហ្នឹងតែដឹងធ្វើម៉េចបើគេចោតចឹងគេប្រកាន់ចឹង ដោយសារខ្ញុំនឹងទៅទិញជ្រូកនឹងយកមកធ្វើបុណ្យព្រោះខ្ញុំនឹកឃើញថាសង្គមនឹងគឺអស់ហើយមានពុទ្ធសាសនាទៀតហើយបើចឹងធ្វើបុណ្យឲ្យហើយនោះណាមកឆ្នាំ78នឹងគឺថាធ្វើបុណ្យឲ្យហៅចាស់ៗមុនប្រសងមកដើម្បីធ្វើបុណ្យកកិណានុពទានរំលឹកនឹកដល់ម៉ែអូបាទសង្គមខ្មែរក្រហមខ្ញុំដឹងថាសង្គមនេះសង្គមវាអស់មានពុទ្ធសាសនាទៀតហើយចឹងគឺធ្វើឲ្យតែពេលនឹងខ្ញុំទៅទិញមហូប គ្រប់គ្រាន់ហើយមានតែប៉ុន្តែត្រូវថាចង់ធ្វើសង្ឃទានដល់ចាស់ៗទៀតនោះក៏ទិញគិតទៅទិញជ្រូកមួយទៀតដល់ទៅទិញនោះគេចាប់នឹងហ្មងគេចាប់ខ្ញុំនៅក្នុងបើក្នុងរលគេថាខ្ញុំកេងដាក់គឺអ្នកស្រុកហ្នឹងអ្នកស្រុកអ្នកធ្វើវិធានភូមិចាប់វិធានភូមិនោះឈ្មោះសួរសូមអនុញ្ញាតឲ្យសាក់សីគាត់បន្ថយនឹងការដើម្បីឲ្យបានកត់ត្រាឲ្យបានត្រឹមត្រូវទៅលើកំណត់ហេតុតុលាការអំសន់និយាយយឺតៗអំនិយាយលឿនពេក
អ្នក បក ប្រែ បក អត់ តាន់ ទេ ហើយ កា កត់ ត្រា នៅ ក្នុង កំណត់ ហេតុ នៅ សម្ដី របស់ អ៊ំ និយាយ នឹង គឺ អត់ តាន់ ណា អ៊ំ ណា បាទ បាទ រយៈ ពេល លោក ជាប់ ឃុំ នៅ ម. 13 តើ មាន ឃើញ អ្នក ទោស ណា ប៉ុន ប៉ង រត់ ទេ មាន ឈ្មោះ លន់ ឈ្មោះ លន់ នឹង ចាប់ ថ្ងៃ ហ្នឹង ទេ ចាំ ថ្ងៃ ហ្នឹង chặt tốt đặt khăn học cho mùi khi ông nông cục nâng đặt tốt đòi phê mong và mùi giúp cái hào lần cất vô đặt khăn học nâng lần tớ xua xâm lời lần tớ xua xâm lời khi ông nông cục nâng thế khi ông nông cục nâng đây đấy tớ đòi phê cái tàu dúa đòi vô mình nâng lên khơi lên sàn lôn nó bay ở hai mục bay ở đại kịch đặc na hói bộ con cà phê nâng kịch đại tranh kliệt bị khăng đau nâng hói có lồn nâng đẹp nhầm thà pu nhầm bên ngay này tao slap á rồi nhầm slap á pu sai đứng nhầm rót à thà chẳng sai đứng nhầm rót ở cái bánh nhau ở ngọc ở hói đó trực láng có vía xong cái từ chữ bát chướng đào về tao cái đặc na chướng tao cái nồi chập cho nồi đáy hói slop bà càng cà phê nó kịp đà khăn đà đắng với rốt rốt tầng chấm nang rốt bàn chấm ngay phen mà có lô bàn bánh trầu bánh ngọt rốt tầng chấm nang bánh ngọt bên chắp bàn để mà chắp bàn để mà ngay mà giúp ai đang ngọt về rốt rồi cái bánh ngọt mềm mà nên một lon đầu phun sân luôn chỉ mùi khi ông nừng và quần về sắp thay nồi rồi nồi lồng chỉ đây nồi chỉ một yên lúc bị chạm mà mới mẹ tu đại cái nón châu từ mò đập bấy miền khmer đi miền câu nẹt tô tây giờ môi đi ban miền khmer tràn nè hay là tập buôn đập nẹt này tôi chập mà đôi chỉ môi mai âu và bụng đài nè khmer khmer chẳng luôn cái do tên nào thế bà do tôi nướng được việc bắt tăng là bụng tăng mặt đài tao tăng cô nâng tấu mà đăng kỳ do tân đấy khi ông cô bắt mà đăng khoảng tại bắt ở tấu hốt sắp ngày nâng bao một cái slap ở hả phạm về nhà mình tâm nô đấy là thông trình xong chơi phạm về nhà. Thank you, Mr. President. No questions from me. Thank you, Mr. President. No questions from me. Thank you, Mr. President. Chưa cách bản to, ông dùm ra, xong bộ cố lực tư ca này. Chúng tôi mới tự vì đồng nàng ở đó mới đang rộng lý, nơi có cả nông ca tăng xâm nô đó xã xây rụng này. Hay ông dùm ra, xong rụng lực tha xong viên được cả tăng sầm nô trong đáy thì mỗi thì pi sầm tăng sầm nô khay khay hay bàn chấm ba nằm bay xạ xây đại lục miền ca điện thâu bàn tay phong hay còn sắp đặt bàn chấm ba hay nâng còn trả lời nâng sầm nô nó ngoài bàn chấm ba luôn sầm mình chơi vì tạm lòng đáp vì cầm mũi môn mà con lộc thiến nàng khi nhắn mua tì srin nè chìa mê tà vi kà bia đam đăng rập vỉ ní nâng nông krom môi chìa bà thông nàng khi nhắn xong krup lôk bà thiên lôk cho krom chiếc cho krom ăn trả chiếc nâng ong xâm nà kà tầng mùl nàng khi nhắn miên xâm nua môi chùm nuôn đam bay xua tờ can xạ xây đòi miên mua lôk Uch Sorn môn nâng nhóm nâng nhóm xưa nâng nhóm xong lùm lực lục xạ xây đầm xong lùm lực đó lục xạ xây bình tích tệ to nâng bánh hà này cả chá lái và xanh tha xùm nua nà đầy nâng nhóm xưa tờ miên lạc nạ mình chá ba lót xong ai lục xưa nhóm ở đoàn tiết hai nâng xùm nua nà đầy nhóm xưa tờ lục ập chăm rư cò lục chăm đá xong ai lục chá lái tam thạch chăm rư lục bụng chăm tế xong lúc chưa trả lời ta mà thân phép chạy sạch đầy xong ở cơn lần này nhóm xong chấp đàm xong nô rồi bọc nhóm
ៅក្នុងកំឡុងឆ្នាំដែលលោកចូលទៅជប់ពន្ធនាគារនៅមន្ទីរ13ចាប់ពេលដែលលោកចាប់តាំងពីពេលដែលលោកទៅដល់មន្ទីរ13តើលោកមានដែរធ្លាប់ឃើញអ្នកយាមគេធ្វើការកប់អ្នកទោសទាំងរស់ឬមួយក៏បាននិយាយថាអ្នកទោសទាំងរស់ដែរឬទេមានតែដូចខ្ញុំថាដែលមនុស្សប្រុសម្នាក់ស្រីម្នាក់វ័យតលាក់ដៅនោះមានតែវ័យទៅមនុស្សស្រីនឹងមិនតានងាប់ទេតែនៅទាំងហើមផ្ដឹកផ្ដឹកតែគេអូសតលាក់ដៅកាប់តោះនឹងខ្ញុំឃើញតែម្ដងនឹងទេបាទឃើញមានមួយបាទមានមួយនឹងខ្ញុំសូមបន្តសំណួរទៀតសំណួរទី2ខ្ញុំសូមសួរថាកំឡុងពេលដែលលោកនៅមន្ទីរ13កន្លងមកដែលលោកជាដែលមានទូនីតិជាអ្នកបោះសម្អាតនៅទីនោះក៏ដូចជាទូនីតិនៅក្នុងការកប់សាក់សពតើលោកមានដែរប្រទះឃើញខាងអ្នកយាមគេមានការប្រជុំគ្នាដើម្បីរៀនវិធីសាស្ត្រនៅក្នុងការសួរចម្លើយអ្នកទោសក៏ដូចជាវិធីសាស្ត្រនៅក្នុងការធ្វើទរណកម្មទៅលើអ្នកទោសដែរឬទេខ្ញុំអត់ដែលឃើញអ្នកអត់ដែលឃើញគេប្រជុំទេតែដឹងគេប្រជុំកន្លែងណាខ្ញុំមិនដែលបានជួបប្រទេសហ្នឹងអត់ឃើញខ្ញុំសូមបន្តសំណួរមួយទៀតតកតងនឹងចម្លើយលោកពូដែលបាននិយាយអំបញ្ញមិញពាក់ព័ន្ធជាមួយនឹងការសម្លាប់មនុស្សដែលមានដូចថាលោកពូបានឆ្លើយថាមានអ្នកទោសចំនួន5នាក់ដែលត្រូវបានចងភ្ជាប់ជាមួយនឹងបង្គោលហើយនៅក្នុងទាំង5នាក់នោះមានទម្រាប4ជា4ហើយបន្ទាប់មកមានអ្នកកណ្ដាលមួយផ្សេងទៀតហើយអ្នកទោសដែលនៅកណ្ដាលនោះត្រូវបានគេបាញ់ចំកណ្ដាលក្បាលដើម្បីសម្លាប់តើខ្ញុំចង់សួរថាតើអ្នកទោសដែល4នាក់ផ្សេងទៀតតើគេយកទៅណាអ្នកទោសផ្សេងទៀតនោះមិនដឹងគេយកទៅណាទេគេស្រាយយកទៅអស់បាត់ទៅខ្ញុំក៏អត់បានឃើញអីដឹងគេយកទៅណាទៅណីទៀតដឹងទេមុខទៅយកទៅបញ្ចូលក្នុងគុកទៀតហើយម៉ូតូនោះណាតែដល់យូរមកបានពួកអ្នកនឹងស្លាប់អស់ហើយដល់ខ្ញុំបាននៅដែលកំតាត់យកខ្ញុំទៅប្រសាទនឹងខ្ញុំឃើញពួកអស់នឹងអ្នកដែលនៅនឹងស្លាប់អស់ទៅហើយចាប់បតាក្រោយទៀតមកខ្ញុំក៏អត់បានដឹងដែរចូលលោកពូកំឡុងពេលហ្នឹងនៅពេលដែលគេធ្វើទរណកម្មរូបភាពបែបហ្នឹងតើលោកពូមានដែរបានប្រមាណថាតើពួកគាត់ស្ថិតនៅក្នុងទូនីតិអ្វីអ្នកដែលអ្នកខ្ញុំមានន័យថាអ្នកដែលត្រូវបានគេចាប់យកទៅដាក់ដែលគេចាប់ចងដើម្បីបាញ់ដើម្បីគំរាមដល់អ្នកដតីហ្នឹងគឺថាតើលោកពូមានដឹងថាតើពួកគាត់ជាមនុស្សប្រភេទណាជាប្រជាជនសាមញ្ញឬក៏ជាបុគ្គលដែលមានឋានៈជាមន្ត្រីរាជការមកពីរបបលន់ណល់ឬមួយក៏គាត់ជាទាហានរបស់ខ្មែរក្រហមខ្លួនឯងដែលគាត់មានកំហុសអ្វីមួយផ្សេងទៀតដែលត្រូវបានគេយកមកចងដើម្បីបាញ់គំរាមអ្នកដតីតើទស្សនៈរបស់លោកពូផ្ទាល់តើលោកពូយល់ថាគាត់ជាមនុស្សប្រភេទណាដែរពលដែលសាល់ដែលគេអត់បាញ់ហ្នឹងគឺអ្នកស្រុកសាមញ្ញធម្មតាអ្នកភូមិស្រួលជាមួយយើងខ្ញុំហ្នឹងបាទអត់មានអ្នកណាទេគឺប្រជាជនធម្មតាអ្នកស្រុកធម្មតាមិនមានអ្នកបដាស័កអ្នកទាហានបលិះអីអត់ទេអើប្រកបជាអ្នកស្រុកធម្មតាខ្ញុំសូមសួរម្ដងទៀតតើលោកពូប្រកាសទេថាអ្នកទោសទាំង4នាក់ដែលបានហើយត្រូវបានទាំង5នាក់ដែលគេសម្លាប់នោះដែលចងបង្គោលសម្លាប់នោះគឺជាប្រជាជនសាមញ្ញធម្មតាលោកពូប្រកាសដែរឬទេបាទប្រកាសណាស់ខ្ញុំស្គាល់នឹងឈ្មោះទៀតសូមអរគុណលោកពូពាក់ព័ន្ធនឹងចំណុចមួយទៀតពាក់ព័ន្ធនឹងស្ថានភាពលពូបានមានប្រសាសន៍ថាលពូនៅពេលដែលមកដល់តាមផ្លូវនៅពេលដែលលពូមកដល់តាមផ្លូវលោកមាន
miền mà nước mà nẹt để ban chi diêm chơi đa lục bù để cho mỗi nhóm 100 tới để có tha lục bù hai tha không môi ơi mìa chơi mình ban nó ban chỉ không môi mà đo tin đi hai ta không môi trời tập trung thưa cả ở kê tơ đầm bay ơi ở ban sát than xâm ra tệ tổng tốt nâng cầm oi miền cao đoàn tiết tố ấy anh chẳng lục bù anh chẳng nhâm trong xưa lục bù tha nâng không sát than ở phía bài nâng ta lục bù miền ở ca thlop tha ở bây đại kết chập lục bù mà nâng lục bù cứ chưa mà nâng mà nét đại chưa bà chưa bù rốt thầm manh mà mình chỉ kênh đại kết chập lục bù tha chỉ kênh bằng tay lục mình chỉ kênh nhỉ ta lục bù đại miền ở ca đầm bay xưa tới bộ quạt xưa tới ở nẹ diêm cả đôi chìa ở đặc nông khẳng lớn nâng tha ta lục bù miền ở ca nâng ca nhảy chỉ mùi bộ quạt tha lục bù bằng mình chỉ kênh tê lục bù cứ chưa bà chưa chôn thầm manh ta lục bù miền thlop miền ở ca nị dây đai tờ căn nè diêm chẳng nụ đai rụ tế bà khi em bàn thì dê tàu mía mực mía thì khi em dê nghiệm thả mía mực mình hâu khi em đã xua không khi em lại về ắt đăng ấy á nấu chập tô nâng khi em khởi đặt chập cục yu tàu còn để sạp tới anh mà muốn được sạp ở cái hâu đã xua đăng hết đăng pha lát đăng khó đăng trâu hãy đào khi em prap hâu prap kinh chăng thả mình hâu khi em giờ đã xua không miệt thang là hao số tới cái mạ còn này là tôi chấp chuộc thì thai chẳng miệt nó thai khi ông chẳng bằng anh còn là tôi chấp chuộc đa chẳng có khi ông ắt hiền gì thì tôi cái thai chẳng hơi tôi tăng bị chấp khi ông do tôi mình đeo số xong lại khi ông mình mặt đong ắt đi hột đào tiền ngày lên khi ông làm món bàn ôi khi ông tôi phục sát mà tận đi ôi khi ông tôi phục sát mà nâng phải nâng ăn miệt đeo na số nằm khi ông bị rước ấy thì ở lên mà thi cục nè. Mấy vị bên là bên dưới nước sông kliệt chẳng ai vì các bạn biết rồi và hai chữ pi tắc nên trong cái này nòm cái lòng mốc đời sau vì cái lò pi nè hai chữ pi tắc ai giờ này dưới tứ sẽ đáp thùng lên mà lò. Nhiên khi nhóm xong ơ xong nô châm bố xạ xây có bánh tay nhiên khi nhóm xa xong lục bật thiền mẹ ta bằng vai xong nô nhóm môi xong nô đâm bây giờ ai tư kháng chôn chọc chọt mẹ ta chui bằng phlư bẹp bọn tư nâng tu nê ti rồi bỏ hờ nẹ tô châm nôn pram nẹ đài quạt trực bàn kê chong đài chọc tư nâng bằng cố hai trực bàn kê bánh trở ban kịp ban nhờ nẹt cần đa đằng bay cầm riêm nẹt đặt tay nhom trong đằng thắt ta bọc cô chẳng nô cứ chia bọc cô bọc hết nát ban chia qua miên tô ở vậy để chiên đo đầm nẹt ca mùi cho tân đằng bằng cô đằng bay với cả ban cầm riêm đo nẹt tô đặt tay nẹt nhom xong mà bằng vai sầm núi từ chôn chập chao xong mà lục meta ăn nhạt vì lục bát thiên bát sơn về lục bát thiên cho tha ai xong cô thằng nàng ai bằng vai ban xong ở chúng chấp cháu ai dùng sầm nô như thế hay ai chay nên sầm nô bàn thế và ai chay bán sầm chừng bánh hàn đi không bàn rê ca chun lục cả cầm lơ vàng bắt lo hài bởi lục bờ thiên an nhà ở không rê ca chun mê thiêu tiết không rê ca tiết mẹ tôi bây giờ sầm nua mà đòn tiền mới chia viên sầm nua cho đồng đại vì pro là dân khơi đồng nào cả bờ bật từ vào màn tháng ngày ní miền sầm nua cho đồng đại chờ lực gần xa còn tại cả các thùng quát đại sa hết paul miền cả bẹp pon mùi này thống từ lực cả sắp đập này cả bộ prai phía xa đại chỉ ở địa pool nằm ở miền cả sắp đập mình ó hay miền cả cho đồng đại lời ní niềng mẹ tử vi tăng dùm nuôi bạn chấp bát lo mỡ tha bầm non này cà xua nước xua chẳng mạch xua chấp bát tay mà đong nơi ba nhà há để chọn đăng tay mà đong chia viên ca bần lai nơi ông hay nâng vùng cho vùng láng trong cõi xua tay ba nhà há bần tinh luôn bù ông hay để dương bàn đánh đo lấy đăng cục này hơi của tam đàn để chờ thằng ngày một hơi nhóm liên nhóm sum ở cơn lộc bát thiên liên nhóm tệ tông tân nâng cô bầm nóng nên khi em đại niên khi em xuống đi cứ miên lại cái nã môi đại niên khi em chưa ngò bẩn tịch bị prota
ៅក្នុងដំណាក់កាលមួយដែលលោកជន់ចាប់ចាប់គាត់លើកឡើងហ្នឹងគឺខ្ញុំមានលក្ខណៈមួយស្រៀងសពេចសពិលតាក់តងទៅនឹងកំឡុងពេលដូចជន់ចាប់ចាប់គាត់បានលើកឡើងឲ្យថាពាក់ព័ន្ធនឹងសកម្មភាពហ្នឹងគឺមានហើយប៉ុន្តែខ្ញុំមិនដឹងថានៅក្នុងឆ្នាំណាឯងប៉ុន្តែជន់ចាប់ចាប់ដែលគាត់ស័ក្តិសិទ្ធិដែលគាត់មានវត្តមាននៅទីនេះគឺជន់ចាប់ចាប់ហ្នឹងគឺវត្តមានរបស់គាត់នៅក្នុងម13ហ្នឹងគឺស្ថិតនៅក្នុងឆ្នាំ1973អញ្ចឹងនាងខ្ញុំមិនដឹងថាសកម្មភាពនៃការសួរដល់សកម្មភាពដែលយើងធ្វើទៅលើជន់ចាប់អ្នកតោះនៅក្នុងសម័យនោះតាក់ទងនឹងការចងបង្គោលនោះសួរថាតើមានការចងបង្គោលហ្នឹងរយៈពេលប្រហែលដងព្រោះដើម្បីជន់ចាប់ចោលស័ក្តិសិទ្ធិគាត់បានឆ្លើយថាគាត់គិតថាអ្នកដែលជាប់ដែលត្រូវគេចងជាប់នឹងបង្គោលដើម្បីបាញ់នោះគឺជាជនស៊ីវិលសាមញ្ញធម្មតាអញ្ចឹងនាងខ្ញុំគ្រាន់ចង់ដឹងពីចំណុចហ្នឹងហើយនឹងសូមឲ្យខាងជនចាប់ចាត់គាត់ជួយបំភ្លឺទៅលើបញ្ហាហ្នឹងពាក់ព័ន្ធទៅនឹងស្ថានភាពនៅក្នុងការដែលគាត់មានការចងបាញ់អ្នកទោសដែលចងបាញ់អ្នកទោសចំនួនប្រហែលដងនាងខ្ញុំក៏ចង់ដឹងពីបញ្ហាហ្នឹងឲ្យច្បាស់ដែរសូមអរគុណអញ្ញរះយល់ឃើញថាសំណួរនេះចូលជន់ចាប់ចោតបានឆ្លើយច្រើនលើកច្រើនថាហើយអញ្ចឹងយើងប្រាប់ថាជន់ចោតមិនបាច់ឆ្លើយនឹងសំណួរនេះទេសូមអញ្ជើញមេធាវីក្រុម2បើសិនជាមានសំណួរសូមអញ្ជើញYes, thank you, Mr. President. My name is Wilke Stutzinski. I'm a lawyer for civil parties. I have only very few questions. I would like to know... មន្ត្រីតុលាការរៀបសម្រាប់សម្រួលបញ្ហានេះមើលដូចអត់មានការបកប្រែទេហ្គឡូសាក់លបង123កោះខ្មាន Thank you Mr. President អរគុណលោកប្រធាន My name is Zilke Stutzinski របស់ខ្ញុំគឺ Zilke Stutzinski ខ្ញុំជាមេធាវីដើមម្ដងរដ្ឋបាលនេះតំណាងឲ្យជនរងគ្រោះ I have only a few questions ខ្ញុំមានសំណួរមួយចំនួនតិចប៉ុណ្ណោះ When you stayed at night in the pit ហើយនៅក្នុងរណ្ដៅ Did the corpses of the prisoners នៅពេលយប់នៅក្នុងរណ្ដៅថាតើអ្នកទោសគាត់នៅគៀកគ្នាឬយ៉ាងម៉េចអ្នកទោសនៅចាប់ចាប់ចាប់គៀកគៀកគ្នាយ៉ាងដិតដិតគ្នាយ៉ាងដាក់ក្នុងម៉ានងដែកម៉ានងដែកហ្នឹង5 6ណាក់អានងដែកហ្នឹងវែងណាស់ប្រហែលទៅតឹងប្រហែល3ម៉ែត្រដែរហើយប៉ណ្ណឹងហុចដាក់គៀកគៀកគ្នាយ៉ាងដាក់ខ្នោះជើងទាំងអស់ជាប់គ្នានៅគៀកគ្នាដិតដិតគ្នាYou mentioned that you look look lang tha heard screaming look lu samrai of prisoners who were tortured អ្នកទោសដែលរងពីរណកម្ម How often did you hear such look lu samrai នោះញឹកញយប៉ុណ្ណា Was it every day អាលោកលឺសម្រាប់នឹងរាល់ថ្ងៃអត់លឺតែម្ដងទេរួចពីនឹងទៅអត់ដែលលឺទៀតទេគឺតែម្ដងនឹងជួនតែខ្ញុំដើរបោះវាលទៅចិត្តលឺគេធ្វើបាបនឹងកលិចគេមើលទៅឃើញហ្នឹងខ្ញុំកិច្ចបាត់ទេខ្ញុំមិនហ៊ាននៅមើលទេលឺតែម្ដងទេរួចពីនឹងទៅដឹងគេទៅធ្វើកលែងណាទៀតខ្ញុំមិនដឹងHow far were you away from the ថាតើលោកនៅឆ្ងាយ interrogation and torture ពីកន្លែងដែលគេសួរចម្លើយនិងធ្វើទារុណកម្មឃ្លាតឆ្ងាយប្រហែលតែ
20 ម៉ែត្រ 30 ម៉ែត្រ ពី គ្នា ប៉ណ្ណឹង ចុះ មេធាវី And do you know លោក ដឹង ដែរ ឬ ទេ Who was the interrogator at this moment? នរណា គេ ជា អ្នក សួរ ចម្លើយ And who tortured? គេ ជា អ្នក ធ្វើ ទារុណ កម្ម នៅ ពេល នោះ អត់ ស្គាល់ ឈ្មោះ គេ ផង ខ្ញុំ ហើយ ក៏ មិន បាន ដែល ឈោម មើល ឲ្យ ដិត ដល់ សង្កល់ មើល នោះ អត់ ទេ គ្រាន់ តែ លេច ឃើញ អញ្ចឹង ឮ សូរ ស្រែក អាយុយ៉ាង អញ្ចឹង ខ្ញុំ កិច្ច បាត់ ទៅទេ ដែល ចេញ បាត់ មក ហើយ ក៏ មិន បាន មើល មុខ មិន បាន ចាប់ អារម្មណ៍ អី គិត ពី ភ័យ ពី ខ្លួន ឯង នឹង ខ្លាច គេ រង រឿង ថា ខ្លួន ឯង នឹង ទៅ មើល គេ អី ប៉ន្តែ ខ្ញុំ មិន មែន បំណង ខ្ញុំ នឹង ដើរ ទៅ មើល គេ ទេ តែ គ្រាន់ តែ ដើរ ទៅ ជួន ទៅ ជួន ទៅ ជួប គេ ទៅ ខ្ញុំ កិច្ច បាត់ មក ទេ មិន បាន សង្កល់ មើល មនុស្ស នឹង តែ ឈ្មោះ អី អី អត់ ចាំ ឯង មក ភ្លេច អស់ ហើយ And now my last question, the execution scene that you have observed, these five prisoners were, the one in the middle was shot, were these prisoners male prisoners or were there also female prisoners? ម៉ាក់ណាក់តូនសត្វប្រុសទាំងអស់អត់មានស្រីទេយកមកចាំបាញ់អញ្ចឹងអត់ទេ ប្រុស Okay thank you very much អរគុណច្រើនមេធាវីដំណឹងរដ្ឋវេនីបាននិយាយ ជើញមកមេធាវី សូមអរគុណលោកប្រធានខ្ញុំបាទឈ្មោះគង់វិស័យសូមសួរសំណួរទៅ 2-3 សំណួរទៅខាងសាកសីហើយខ្ញុំបាទសួរតាក់ទងទៅនឹងឈ្មោះឡនឡននឹងត្រូវបានចាប់ខ្លួនមកជាមួយនឹងលោកអ៊ំហើយជាមួយនឹងឈ្មោះម្នាក់ទៀតហើយនៅពេលនោះឡនត្រូវបានគេសួរចម្លើយហើយត្រូវវាសួរចម្លើយមកអ៊ំគាត់ឃើញថាឡននឹងបែកមុខបែកមាត់អស់អញ្ចឹងអ៊ំមានបានសួរឈ្មោះឡននឹងទៅថាតើគេធ្វើអីចំពោះគាត់បានជាបែកមុខបែកមាត់ខ្ញុំសួរថាគេធាក់នឹងស្បែកជើងកង់ឡានចំណន់នោះពួកខ្មែរក្រហមច្រើនតែពាក់ស្បែកជើងកង់ឡានគេឈូសស្បែកជើងកង់ឡានបែកឲ្យមុខសំណួរមួយទៀតម្នាក់ទៀតដែលមកជាមួយអ៊ំដែរខ្ញុំដូចជាមិនចាំឈ្មោះអញ្ចឹងម្នាក់ទៀតត្រូវបានគេសួរចម្លើយទេនៅពេលនោះដែរអមិចស្ដាប់បាននិយាយស្ដាប់មិនយល់គឺចាប់មកជាមួយអ៊ំ3នាក់បាទឈ្មោះឡូននៅនឹងអ៊ំហើយម្នាក់នៅម្នាក់ទៀតបាទវុនឈ្មោះកុលបាទឈ្មោះកុលអញ្ចឹងអញ្ចឹងឈ្មោះកុលនោះត្រូវបានគេយកទៅសួរចម្លើយទេដាក់ពេលចាប់យកមកនឹងដំបងនឹងដាក់ជាមួយគ្នារួចពីនឹងគេបំបែកគ្នាបាត់ហើយតើដឹងគេយកទៅសួរចម្លើយដឹងអត់បើខ្ញុំក៏អត់ដឹងដែរពេលនោះដែរមកភ័យរៀងខ្លួនមកមកដំបងហ្នឹងណាមិនដឹងតែស្លាប់ដោយរស់ទេហើយយកគេយកទៅដាក់គុកបាត់ទៅតែដល់យូរយូរមកបានប្រហែលកំឡងដល់កន្លះខែហ្នឹងកាត់ស្លាប់បាត់ទៅកាត់ស្លាប់នឹងអត់ហាហ្នឹងអត់បាយហ្នឹងហើយអាម្នាក់ទៀតឈ្មោះទិនហ្នឹងក៏កាត់ស្លាប់បាត់ដែរតែឪពុកគាត់មុននឹងចាប់ទិននឹងមកនឹងឪពុកនឹងមកសួរចូលមកក្នុងទីម13នឹងគាត់បើជាគាត់មិនដឹងភូមិគាត់នៅស្វាយម្ដាមហើយដល់ពេលគាត់ចូលមកសួររកកូនគាត់ថាមូលហេតុអីបានទៅចាប់កូនខ្ញុំមកមានទោសអីហើយគេចាប់គាត់នឹងបាត់ទៅទៀតចាប់ឪពុកគាត់ដូចទិននឹងបាត់ទៅចាប់ទៀតទៅឪពុកនឹងស្លាប់មុនកូនទៀតឪពុកនឹងស្លាប់ដោយអត់បាយនឹងស្លាប់មុនអកូននឹងស្លាប់ក្រោយនឹងតែខ្ញុំបានដែលគេកាលលេមិនតាន់បញ្ជូនខ្ញុំទៅពុស័តនឹងខ្ញុំបានឃើញតែប៉ុណ្ណឹងខ្ញុំសូមសួរសំណួរផ្សេងវិញតាក់ទងទៅនឹងការឃុំខ្លួនពេលដែលគេឃុំខ្លួនលោកអ៊ំឬក៏ដូចជាអ្នកដតីទៀតនៅក្នុងរណ្ដៅពេលដាក់ក្នុងរណងតើគេមានឲ្យស្លៀកពាក់ខោអាវទេ
ខោអោដែលយើងយកចាប់នឹងខ្លួនប្រហែលមានតែខោប៉ុណ្ណឹងអត់មានខោអីទេហើយទឹកនឹកស្ងួតនឹងខ្ញុំនិយាយចឹងបើភ្លៀងមកទៅជោគចឹងទៅហើយទឹកស្ងួតទឹកស្ងួតនឹងអត់មានមានខោអោពីណាយកមកផ្លាស់អត់មានតែខោតែដែនតែដែនហ្នឹងអោតែដែនតែដែនមានណាអោយើងកូនប្រពន្ធយើងណាហ៊ានចូលមកយកស្អីអ្វីមកអោយដល់ក្នុងមន្ទីរហ្នឹងអត់ទេអត់បានទេចូលមកចាប់ខ្លួនចាប់ទៀតឡើយ សូមអរគុណសំណួរមួយទៀតតកតងទៅនឹងការសម្រាកនៅពេលយប់នៅពេលយប់គឺមានអោយមុងអោយអីឬមួយក៏ដុតភ្លើងភ្នក់អីអោយទៅដល់ពេលសម្រាកពេលយប់អត់មានទេអត់មានមុងអត់មានអីនៅក្នុងគុកនឹងដេកអត់មានកន្ទេលផងទេដេកតលដីហើយជាកាយក្រហមច្រាលតើតោនឹងសំណួរមួយទៀតនៅពេលដែលអ៊ំឬក៏អ្នកតោនៅពេលហ្នឹងទាំងយប់ឬក៏ថ្ងៃហ្នឹងពេលយើងត្រូវការបាត់ជើងតូចឬបាត់ជើងធំហ្នឹងអាចត្រូវការទៅបាត់ជើងតាមបំណងទេហើយមានអ្នកខ្លះអាចទៅឧទាហរណ៍គាត់ទៅមិនទាន់សូមមិនទាន់ហ្នឹងអាចបាត់ជើងអីដាក់លិមួកនៅក្នុងទីហ្នឹងអីនាំអីអត់ទេអត់ទេពេលយើង បាត់ជើងតូចបាត់ជើងធំយើងហៅគេអ្នកយាមគេអ្នកយាមគេនៅលើមាត់ដៅនឹងចាំស្ដាប់យើងបើពេលយើងឈឺពោះយប់គេហុចកំពង់រស្័យថាហុចកំពង់រស័យឲ្យយើងឈឺដាក់ក្នុងកំពង់នឹងព្រឹកឡើងបានយួរឡើងយកទៅចោលទឹកនោមមកដល់ទឹកនិមកដល់គេហុចកំពង់រស័យឲ្យណាពេលយប់បើពេលថ្ងៃបានគេដោះខ្នោះជើងយើងគេឲ្យយើងទៅឈឺដល់តកុនអញ្ចឹងនៅពេលដែលសម្រាប់ពេលយប់គឺដាក់ខ្នោះដៃទេ បាននៅក្នុងរដូវគុកនោះគេលែងស្រាយចំណងដែរតែអ្នកខ្លះដែររួចពីនឹងដល់អ្នកខ្លះគេអត់ស្រាយដូចចំណងហ្នឹងគេចောင်းអាខ្សែងរឹងនឹងចောင်းរហូតដល់លួយសាច់នឹងដល់ឆ្អឹងបានគេស្រាយអញ្ចឹងនៅពេលដែលបាត់ជើងធំគេយកគេឲ្យអាចឲ្យអ្នកតូចនោះឡើងទៅក្រៅពេលយប់ពេលថ្ងៃទេ ពេលយប់គេអត់អោយឡើងទេគឺដាក់កំពង់អស័យទម្លាក់មកអោយយើងជុះនៅក្នុងតកុននឹងអស់ក្នុងគុកនឹងលោកប្រធានសូមអនុញ្ញាតឲ្យសាកសួរខ្ញុំសូមសាកដើមសំណួរនេះបន្តិចចាអញ្ចឹងនៅពេលយប់ជប់តន សាកសួរខ្ញុំឆ្លើយនឹងសំណួរមុននេះម្ដងទៀតពីព្រោះការបកប្រែនិងការកត់ត្រាធ្វើមិនអាចធ្វើបានទេអ៊ំសូននិយាយម្ដងទៀតសំណួរមិញណាឆ្លើយអ៊ំឆ្លើយឆ្លើយម្ដងទៀតពីព្រោះខាងបកប្រែហើយនឹងការឃើញកំណត់ហេតុនឹងអត់អាចកត់ត្រាបានអ្នកទោសដែលត្រូវឈឺបាត់ជើងតូចបាត់ជើងធំ កងការហៅកងការពីគេថាខ្ញុំឈឺបាត់ជើងហើយគេទម្លាក់អំពងរស័យឲ្យយើងជុះដាក់ក្នុងនឹងតែទុកចោលនឹងព្រឹកឡើងបានលើកយកទៅចោលគេគេខាន់ឲ្យនេះណាគេមិនទទួលអាចរបស់យើងនឹងយកទៅចាក់ចោលឲ្យយើងទេតែព្រឹកឡើងបានគេដោះឲ្យមានឲ្យអ្នកដែលនៅខាងលើនឹងទទួលយកទៅចាក់ចោលឡូវនឹងពេលយប់តែបើពេលថ្ងៃអានឹងយើង ប្រាប់គេថាខ្ញុំឈឺបាត់ជើងធំគេទៅដោះអាណងគុកនឹងដោះខ្នោះជើងនឹងមកគេឲ្យយើងឡើងមកឈឺបាត់ជើងតែចំណងដៃគេចាំគេអត់គេអត់លែងយើងទេគេខ្លាចក្រែងយកយើងរត់សូមអរគុណអញ្ចឹងនៅពេលដែលបាត់ជើងហើយបាត់ជើងធំបាត់ជើងធំហើយនៅពេលយប់ទឹក បំពងបាត់ជើងហ្នឹងគឺអត់យកចេញទៅក្រៅនៅក្នុងរណ្ដៅហ្នឹងខ្ញុំបញ្ជាក់ចឹងបានទេបានបញ្ជាក់បានបំពងដែលឈឺបាត់ជើងយប់ហ្នឹងនៅទុកហ្នឹងទៅវាព្រឹកនៅក្នុងរណ្ដៅគុកហ្នឹងអញ្ចឹងអញ្ចឹងនៅពេលដែលទុកបំពងនៅក្នុងហ្នឹងអញ្ចឹងវាមានធំក្លិនអីដាក់អ្នកដតីទេ thông nữ chia hầm phật đấy cứ thông mà bạn đang thơ mày
Tên phong nó mến phong mà xây cái nàm phong xây về và đã bị xây chân tấu bị cho chân tấu vì thế đôi dương tay chân tấu bị đã chân tấu đơn dương chụp đã tấu kịp ế nâng chân này nâng đau cục nâng tàu cho nâng tàu và dương có ăn miên tàu vía tạp qua lấy tới phòng về trường sạch chọc nó ở đây nạ khát để tụ thôn thôn là nâng dương khi mà mưu tấu đôi thả dương bình thật thật ngôn dân chắc mà kỳ ạch ra dân đáng đáy dân sàn than thật thật ngôn á lát của chọp chương của chọp đây của chọp cho nó Chắc tôn tôi nâng ca bát chương nữa này bát chương thông chứ nẹ đầy chọp nó chương chọp nông rồi nông nó chủ mùi khen điên chân ạ ta có bát chương rồi biết mấy tức bát chương thông anh nâng khăn được một chào đó dừng xâm lật tới dồn bông đặng ngón tập cái đặt tao chụp đâu rồi nặng để nấu ám ám thì nó chui cái nia đâu nặng tôi đi cái nia nè và nhớ nhóm xong xua xong đua to tiếp và sân ai chơi xong đua trong viên ca được ta đuổi thảo bị bạc sẽ đạp ấy xong một chia sẻ chân nó bê để ba chân thông chân chất thực nôm tơ hàng nào với thực nốm phong lưng về thông chân về dưỡng ở bà thầm viêm mà khăn nông màn đau cục lưng khăn nếp bốn đập nặng phải đập riêng phép thầm viêm bèn chục tầng ở đây tên tìa hoa thầm vị chư thầm mà nặng bì nặng viêm ách bình phong lê dưỡng chư nốm đã nâng nâng tia đâu chú môi khăn nếp nếp mộ hay nâng thực nốm phong phong lưng viêm bèn tội nhưng phong ở xây thông thông thì thơ xâm rạp tình chẳng xâm nô mùi tiết nhằm lăng thà bê giúp cứ mình ơi ai hộp tới bên tay mình là khác ai sẽ tự đâu phải cái nào là anh dân su thật tá nhưng ai sẽ xong tự cái hộp màn đấy để ăn để khởi miền xong bằng ăn để khởi xong ấy tờ bực lăng tờ bị bài bị lên năng tâu việc đôi chị tha cà bờ nâu chập tấm bông bàn sợi mềm tật mà khi em đăng bị khuôn khi em cà là chập tấm bông nứng để đây cứ chập chấm nang đây đây nó mệt trong thêm mà chấm nang thầm muối đấy chấm nang pí à có đây muối cây muối chỉ còn đây muối à chỉ còn đây muối hay nưng có đây muối hay hay trường nó chập nọ tiệt nưng sợi nà sợi nó sợi là gì mà hả ông sợi chứng nô pê để ông sợi tức ông miền bàn xong cái hộp mà xong cái oi ban cái oi mà đong mà kéo và mà kéo bay dương bị đau à à kêu cái lốc xa mà kêu bay riêng lúc nào kêu bắn bắn này bắn này cái ôi bắn năng phải xây dựng ngọc cát ôi tràn ôi bắn năng bắn kêu nó bốc ông nữa thế mà kêu bay riêng bị đau mà kêu cái lốc xa bay riêng bị đau mà kêu khay khay á riêng cái pol đấy nha à mệt cà cà lại đây ăn bé nha nè chứ ông miền đập xây thiết đại ai xong đại hiên xong thật tật chân tới rồi mà bàn miền xong đỡ bàn thế bàn con cà phê thì do ỏi và xong ở quân lục thì xong chơi bị vì đầm nàng ở cầm bay và xong chơi bên thân chim miền tầm nua Oui, Monsieur le Président, j'aurais une seule question, ce sera très, très bref. Bonjour, Monsieur Uch Sorn. Je suis Philippe Cannon, co-avocat du groupe 3 des parties civiles. Vous nous avez parlé des fosses que vous avez creusées. Je voudrais savoir, c'est ma question, si une fois ou plusieurs fois, on a amené des détenus dans cette fosse, dans ces fosses, pour les protéger réellement des bombardements. Rần đau đã khi đạn đã tổ nâng
cô làm nang cái thả cà phê gặp bay của mình đăng tài khiêm bạc vô tổ sản nặng bạc nhóm mình thầm mê này là đau nó cứ dùm rắp đặt nợ tù mà hay dùm đau đặt cái thơ dùm rắp chứ rộ bộ kháng đối tập đối tập cái thơ xây mà kế thì mẹn đi ấy và sau này chỉ gặp bay từ lẽ trăm mẹn tập đối tập tập lụt tập lẽ nó nông đấy cứ dùm rắp nợ tù tại bà sau này chỉ gặp bà hát lạ vinh bay thả trâu trăm ấy khả năng thật lạ khliết tới 5 mét nâng cổ việc bạn đau cọp bay bị đâm còn đau môi môi sân phân xa nó phân nắng bạn lúc ngọp ở linh ba rồi trâu trăm không Je vous remercie, Monsieur le Président. Je n'ai pas d'autres questions. Donc, canon, le président, je vous remercie, le président, je vous remercie. បាទជាបន្តជើញមេធាវីតំណាងឲ្យដើមនឹងរំលឹកក្រុមបុណ្យបើសិនជាមានទំនួលសូមអញ្ជើញបាទបាទសូមគោរពលោកប្រធាននិងសូមគោរពលោកចៅក្រុមជាតិអន្តរជាតិនិងអង្គសាវនាការទីគ្រប់ខ្ញុំសូមសំណួរសួរសំណួរត្រង់ទៅលោកអ៊ំអ៊ុចសូនមានបួនសំណួរសូមអ៊ំ មេត្តាបញ្ជាក់ឡើងវិញអ៊ំថាបានឃើញពេលមួយនោះលោកដូចបានវាយស្រីម្នាក់ហើយអ៊ំថាអ៊ំឮគាត់ថែមទាំងនិយាយថាឈ្មោះនោះជាកូនមនីវងកូនស្ដាច់ប៉ុន្តែលោកដូចថាគាត់មិនសម្លាប់ឬក៏មិនវាយខ្លាញ់នឹងខ្ញុំស្ដាប់មិនទាន់តែនិយាយពាក្យថាសម្លាប់ខ្មាំងមិនមែនសម្លាប់កូនស្ដាច់ឬក៏មិនមែនវាយខ្មាំង ឬមិនមែនវាកូនស្ដាច់សូមអំបញ្ជាក់បន្តិចកាលនេះខ្ញុំឮកាត់និយាយតែកាត់សួរថាផងឯងឈ្មោះអីហើយខ្ញុំមិនចាំនឹងងៃកូនណាគេចាងៃកូនណាគេពុកងៃឈ្មោះអីហើយកាត់នឹងកាត់ឆ្លើយថាមនុស្សស្រីទេណាមនុស្សស្រីទេរៀងខ្មៅស្អែមថត់ហើយកាត់ថាខ្ញុំមកពុកខ្ញុំថាវង ហើយក៏តែដូចកាត់ថាងងៃបែកលាក់ឯងដឹងថាងៃកូនមនីវងឯងកាត់ថាអញ្ចឹងដែរកាត់ថាលេងកំដឹងថាមែនកំដឹងនេះពួកខ្ញុំខានស្ដាប់ឮទេកាត់ថាលេងជាមួយនាងនឹងកំដឹងកាត់ថាមែនកំដឹងហើយកាត់ថាអញណាអញមែនសម្រាប់ស្ដាយទេវើយអញសម្រាប់តែខ្មាំងទេរនយីតែប៉ុណ្ណឹងខ្ញុំក៏អត់បាននៅអីថាទេនឹងនេះខ្ញុំដើរកិច្ចចាញ់បានទេព្រោះពួកខ្ញុំជាកិច្ចខ្ញុំ មានទៅចាំស្ដាប់អីគេនិយាយទេប៉ះពលពលដើរទៅចាំនិយាយអញ្ចឹងតែតាមតាមបាទអរគុណបាទសំណួរទី2កន្លែងនេះវាមានការផ្ទុយគ្នាជាមួយនឹងលោកដូចបន្តិចអញ្ចឹងខ្ញុំសួរបញ្ជាក់ឡើងវិញថានៅពេលអំបានឃើញការដែលគេសម្លាប់មនុស្សម្នាក់ដែលមេធាវីមុនៗគាត់បានលើកឡើងនោះ ដោយចង់នឹងបង្គោលបួនមុំហើយកណ្ដាលមានម្នាក់អំបានជម្រាបអង្គសាវនាការមិញថាស្គាល់ឈ្មោះអ្នកដែលបាញ់សម្លាប់នោះគឺឈ្មោះច័ន្ទតែអញ្ចឹងមែនទេមែនឈ្មោះតាច័ន្ទខ្ញុំស្គាល់ច្បាស់ណាស់តាច័ន្ទនឹងគេហៅតាច័ន្ទកំឡុង មុនពីថ្ងៃនេះបន្តិចអំបានថាស្គាល់ឈ្មោះច័ន្ទឈ្មោះមាសឈ្មោះប៉ុនបាទខ្ញុំស្គាល់ច្បាស់ទេឈ្មោះទាំងបីអ្នកនោះបាទស្គាល់អញ្ចឹងមិនច្រឡំគ្នាទេបាទអត់ច្រឡំទេត្រង់កន្លែងនេះខ្ញុំបាទសូមអនុញ្ញាតលោកប្រធានសួរសំណួរទៅលោកដូចអំពីគាត់បានជម្រាបថាគាត់បានចាត់តាំងមនុស្សម្នាក់សម្លាប់មែនប៉ុន្តែមិនបានប្រាប់ឈ្មោះតើដូចគ្នានឹងលោកអំសូនបានជម្រាបដែរឬទេបាទ ជំរាបចោតអាចឆ្លើយនឹងសំណួរនេះបានទេបើអាចសុំជើញឆ្លើយនឹងសំណួរនេះខ្ញុំមិននិយាយរឿងហេតុហេតុខ្ញុំមិននិយាយរឿងហេតុហូហាយពីមុនមកទេគាត់សុំបដិសេធថាអ្នកដែលបាញ់នោះមិនមែនបងចាន់ទេគឺមិត្តយើងម្នាក់ផ្សេងទៀតបាទអរគុណបាទ សំណួរទី3ខ្ញុំសូមសួរថា
អំបានជំរាបអង្គសាសនាកាថាមូលហេតុគេចាប់អំព្រោះការទៅចាប់ជ្រូកឬទិញជ្រូកហើយអំបានដឹងថាសង្គមនោះគឺអស់មានសាសនាតើអំបានដឹងដល់វិធីណាដឹងថាសង្គមនោះឥតមានសាសនាខ្ញុំយល់ថាកុំមុនីគឺអត់ជំនឿទេអានឹងកាយយល់របស់ខ្ញុំមកនេះ ហើយក៏ខ្ញុំអត់ហ៊ានចេញនិយាយថាប្រាប់គេប្រាប់ឯងថាសង្គមនឹងវាអត់មានជំនឿទេប្រាប់អត់មានពុទ្ធសាសនាទេខ្ញុំខ្ញុំយល់ថាកុំមុនីគឺអត់មានទេអត់មានសាសនាទេចឹងខ្ញុំធ្វើឲ្យទៅឲ្យដល់ចុងក្រោយមកវាដូចពាក្យខ្ញុំដូចកំណត់ដែលខ្ញុំគិតមែនវាអត់មែនដល់ពេលបានជ័យជំនះគឺបីវត្តវាចោលអស់លីឈប់ឲ្យជឿសំបីតែមនុស្សសង្ឃេតនាគ្រួសារម៉ែឪពុកគាត់ផងខ្ញុំឡើងដល់ពុទ្ធសាសនាមិនគេឲ្យមានហើយន
ອົມຕະບານບາສແຫຼງອົມທາຕະບານບັນຈູນຕະໂປສັດນຸມີໃນທາໂຕດໍາບັນລົມດາດາແດລຫຼືດາແຫຼງឲ្យໂຕດໍາບັນສະໄຣຄາງໂລກລົນນົນໂຕດໍາບັນລົມດາດາແດລອັດມີໂຕຄາງລົນນົນເລໂຕກະໄລລົມດາດາແດລສົມອະຄຸນສົມອະສົມລູກທີ ជាកិច្ចបន្តសូមប្រគល់វិធីការនេះជូនទៅមេធាវីការពារក្តីនៅឱកាសដើម្បីអាចតាំងសំណួរដល់សាក្សីរូបនេះប្រសិនបើមានសូមអញ្ជើញមេធាវីការពារក្តីបាទសូមអរគុណលោកប្រធានសូម លោកជាសាក់សីឆ្លើយបញ្ជាក់ម្ដងទៀតឲ្យច្បាស់ពីព្រោះពីព្រឹកមិញលោកប្រធានអង្គជំនុំជម្រះបានសួរលោកជាសាក់សីថានៅពេលនោះដែលលោកជាប់គុកនោះលោកមានឃើញក្មេងដូចថាមានចាស់មានក្មេងមានប្រុសមានស្រីនោះឲ្យលោកប្រធានបានសួរបញ្ជាក់ថាក្មេងមានចំនួនប្រមាណអ្នកលោកជាសាក់សីបានឆ្លើយបញ្ជាក់ជូនលោកប្រធានថា 30 អ្នក តែអម្បាញ់មិញនេះលោកប្រារិយញ្ញាសហប្រារិយញ្ញាបានសួរលោកថាក្មេងមានប្រមាណអ្នកដែលទៅតាមជាមួយម្រាយឪពុកនោះលោកឆ្លើយថាមាន 10 អ្នកអញ្ចឹងលោកបញ្ជាក់ឲ្យច្បាស់មើលតើវា 10 អ្នកឬក៏ 30 អ្នកក្មេងដែលជាប់តទៅនឹងវាច្រើនតែវាមិនតែជាប់ ពួកអ្នកចាប់នឹងទេវាកាលគឺវាយអដងបែកនឹងអូអានឹងបើនិយាយរាប់អានឹងមកច្រើនណាស់យកមកដាក់នទីហ្នឹងបាទតែខ្ញុំនិយាយរាប់ទីគណៈអ្នកភូមិណាអ្នកភូមិផងល្បងជាមួយគ្នាដែលចាប់យកមកហ្នឹងប្រហែលតែ 4-10 នាទីតែបើខ្ញុំមករាប់ទៀតពីដែលគេវាយអដងបែកគេយកមកដាក់មកដល់3ហ្នឹងឃើញខ្ញុំឃើញច្រើនណាស់ក្មេងបាទអស់ជាបានប៉ុណ្ណឹង សូមអរគុណលោកប្រធានខាងមេធាវីការពារសហមេធាវីការពារមិនមានសំណួរស៊ូអ្វីទៀតទេមេធាវីសូមអញ្ជើញលោកមេធាវីអញ្ជើញ The president, the floor is yours, the council. Nous aurions des questions à poser parce que je crois que le témoin est un peu fâché avec les chiffres, mais en dehors de ce problème de chiffres, nous n'avons rien à dire. Merci. Merci, Monsieur le Président. Ça ira comme ça. Merci. អញ្ចឹងគឺអរគុណលោកប្រធានយើងអាចធ្វើការងារនឹងដោយមិនចាំបាច់ចោតសំណួរក៏បានដែរអញ្ចឹងយើងគិតថាដំណើរការសកម្មភាពថ្ងៃនេះដល់ទីបញ្ចប់ហើយហើយបើយើងចាត់ចែងសួរតទៅទៀតនៅសាក្សីថ្មីក៏មានអស់ពេលហើយដែរអញ្ចឹងគឺអ៊ំអ៊ុចសុន
ông chỉ mới ở sầm nua tất cả su ông thiệt hời nên chẳng ông ai cho từ lọp từ lùm từ than là ông vinh ban hời hay một tay từ là cá sầm chụp chui từ ruột quất từ mày chun quất từ chụp cái tay từ tông như mày nâng ông gặp hiệp quan pia xã xây nâng nhẹ chấm đi từ mày điệp trong quất từ lọp từ lùm từ than là quất bình ông chỉ mới bậc ca សមនការសម្រាប់ថ្ងៃនេះនៅត្រឹមនេះហើយសមនការនឹងបន្តនៅព្រឹកថ្ងៃទី 20ខែមេសាឆ្នាំ2009ចាប់ពីម៉ោង 9ព្រឹកតទៅហើយអនុរៈមន្ត្រីគុំខាំងនាំជញ្ជប់ចោតកាន់កាអ៊ីទៅឡប់ទៅកាន់មន្ត្រីគុំខាំងវិញនឹងបង្កប់ឲ្យនាំខ្លួនគាត់ទៅឡប់មកកាន់សមនការនៅថ្ងៃទី 20ខែមេសាហើយបានមុនម៉ោង 9ព្រឹកជាកំហិតហើយដូចគ្នាគឺសូមជម្រាប ដល់អ្នកចូលរួមក្នុងកិច្ចនីតិវិធីសម្មនាការនិងសាធារណជនដែលមានការបំណងចូលរួមសម្មនាការសូមអញ្ជើញមកចូលរួមនៅក្នុងសម្មនាការឲ្យបានមុនម៉ោង 9ព្រឹកនៅថ្ងៃទី 20ខែមេសាឆ្នាំ 2009សមញ្ញត្តិលោកប្រធានតិចសូមសំទោសបាទតើពីថ្ងៃ 20មានជារបៀបវារៈលំអិតទៀតទេបាទរបៀបវារៈអង្គជំរះនឹងបញ្ជូនថ្ងៃស្អែក ដោយសារការប៉ុនប៉ងថ្ងៃនេះវាការព្យាករណ៍ប៉ាន់ស្មានទៅវាជាការមួយវាជួបប្រទះនឹងការកណនីពេលវេលាទៅវាខុសអញ្ចឹងហើយបានជាយើងអត់បានចេញពីមួយសមិញឬក៏ថ្ងៃនេះអញ្ចឹងយើងព្រលឹមឡើងគឺយើងចេញជូនអរលោកឲ្យបានជ្រាបពីបញ្ហាអរនេះហើយសូមជើញក្រោកចូល please stand up